ហ៎ហើយ លើអញកុំអញអញក្មេងបដៅចាស់អញក្មេងបដៅចាស់ ហើយសរសេរសរសេរអក្សរចឹងខុសហ៎ វាខុសអ្នកលោកត្រូវមានជាបធម៌និយាយមួយភ្ញៀវ ចុះអញអញអញចេញវីដេអូសុំទោសឲ្យតា ថ្ងៃសុំខំលួចម៉ែមកជួបមកផ្លែនេះឥឡូវឃើញមិនតន់មកទៀតហើយម៉ែហ្នឹងកុកអីអត់បានចេញមកទេដាក់តាមរីអាចអាណិតគាត់បើសិនជាមិនអាណិតទៅដាក់តាមកដោបាត់ហើយដាក់ឲ្យរៀកសិនទៅបានចេញមកជួបអង្គតាអូយធូននេះយូរនេះតិចម៉ែលេបថ្នាំបាត់ជាហ្នឹងម៉ែទេរហូតទៅឡើយ លក់អវ៉ាន់ខ្មែរនេះចាហឺផងពគាក្រៀមផងផឹកមិញយកចូល4តោនលក់ដាច់ចាស់ឥឡូវគេគង់ពងផ្ទុះគ្រប់ត្រអវ៉ាន់ខ្មែរអញ្ចឹងយើងឆ្លៀតពេលយើងយកអវ៉ាន់ខ្មែរមកលក់ឥឡូវថតវីដេអូបង្ហើយអវ៉ាន់សិនលក់យើងដាក់តម្លៃលើមាត់យើងអញ្ចឹងអាណាទិញបានទិញទិញបានអត់សួស្តីបងប្អូនខ្ញុំមីខ្មាំងលក់អវ៉ាន់ខ្មែរលក់ចាហឺលក់ពគាលក់សាច់ផាត់អវ៉ាន់ខ្មែរ100%បងប្អូនណាចាផឹកមិញចូល4តោនឥឡូវសល់ប៉ុណ្្នឹងឯងទិញស៊ីបានស៊ីទិញស៊ីមិនបានអត់យើងខ្មែរត្រូវគ្រប់ត្រអវ៉ាន់ខ្មែរបងប្អូនណាចា ចាចង់ទិញឆាតចុះផេកអូខេអរគុណឲ្យមានពេលនិយាយច្រើនឥឡូវអត់ស្រួលខ្លួនណាហត់ទៅនេះអញខ្លាចគេចូលទិញទៀតណាឥឡូវអញមាន business ថ្មីទៅសេលើបាតជើងអាណាចូលមកទិញកេះទៅអឺអឺគូហូអឺអានេះជាហឺខាងនេះបកីបកីអញរៀងមានពុកមាត់តិចដេកសិនហើយដាក់ចឹងទៅអើអាណាមកទិញមើលទៅកេះទៅ ចាំមកយូរ អូយចាំមកយូរនេះ មិនទេដែរ លួចម៉ែជួបមកឯងណា គ្រាន់តែមកជួបគ្រីសចាំបាច់លួចម៉ែដែរ ម៉ែម៉ែអូនអាហារមកឲ្យតាក់តងមានសង្សារសង្អីណាកុំអូនដាក់ថ្នាំរៀកឲ្យគាត់តើបានចេញមកហ្នឹង អូយអាណៃធ្វើបាបម៉ែអាណៃម៉ែឲ្យគាត់ហួងហែងអាណៃម៉ែ អូយគាត់ឲ្យចាញ់ឆ្វេងឆ្វាទេមិញគាត់រៀកតើគាត់រត់ទៅវិញទៅមកគាត់ដេកនេះ អាណៃ ហើយបងឯងយូរនេះអូនស្រេកទឹកនេះឲ្យក្តៅទៀត ណៃស្តានេះបងមកពីហាត់កាឡាមិញបងមានទិញមកតាម ខ្ញុំមកសាទិញអីតិចតួចម៉ែផ្ញើគេទិញបកាក្រៀមហើយយហឺមែនស្លអីគេស្លក វាមិនដែរ ដែរណាស្លកដាក់បកាក្រៀមម៉ែ ប្រែងមិញ អូយទិញម៉ានមកមុខម៉ានមកមកខាំបានអីចឹងចាំទិញឲ្យខ្ញុំនៅសាស្រាប់តាទៅវិញឡើយអូយរកគេជួយអេតបានសោះ តែមកឆ្ងល់អាណៃនេះថ្ងៃក្រោយបើជ្រុលតែចង់មកចឹងរកអាវិធីណាដែលធ្វើឲ្យគាត់រៀងរវល់យូរជាងតិចមើល តោះគាត់ទៅបនបងប្អូនគាត់នៅនៅស្រុក មិនមកទៅដាក់ឆ្នាំ តែគាត់ អាចទៅស្រុក ទៅបើបើសិនគាត់ទៅស្រុកគាត់ចាក់សោអូនពីក្រៅហ្នឹងអូនចេញមិនរួច ឥឡូវមានឆ្នាំកដោ ឥឡូវអូនទៅសាទិញយហឺគាត់សិនណា ទៅចឹងចាំជួបគ្នាលើក្រោយ អរគុណណាស់ បាយបាយ អីអើយអេ ហើយហើយ គេក្រៀម1គីឡូម៉ាន ហើយគេ គេក្រៀម1គីឡូម៉ាន គេនេះ មិនទៅសេដាក់បាត់ជើងឲ្យចប់យហឺ ហឺនេះ មិនចឹងមិនទៅសេដាក់បាត់ជើងលក់អញ្ចឹង អេចង់គេសរសេរដាក់ផ្លាកលើប៉ាយលើដបោផ្ទះអញសរសេរដាក់បាតជើងសរសេរអក្សរបានដល់គ្នាហង គេនៅរកស៊ីថោកទៀតម៉េះ អេថោកទៀត គេសួរតម្លៃនិយាយតែបិទតម្លៃបិទអីមកនិយាយប្រាប់គេទៅមាត់មកនេះយកជើងមកប្រាប់គេចឹង អឺថាចង្អៃមើលមានមានចាញ់ជាអក្សរនេះនេះនេះថ្ងៃឃើញ ខ្ញុំដឹងហើយ1គីឡូ10ដុល្លារចាំបាច់និយាយមាត់មកចាំបាច់អញ្ចឹង អញលក់ទីផ្សារអញទិញបានទិញទិញបានអត់ ថោកទៀតអញ្ចឹងมันมันគេជេរពេញ Facebook ជេរពេញ Facebook ជេរទៅពួកវាអត់យល់ទីផ្សាររបស់គេសំខាន់អីវ៉ាន់ខ្មែរ អាបានខ្មែរតែឯងតបខមមិនគេខ្ញុំឃើញខ្ញុំថាអត់ចង់មកទិញទេម៉ែខ្ញុំប្រើមកទិញនេះតបខមមិនគេជេរគេខកខណាសិតគេជ្រះបានច្រើនបានគេជ្រះបានអត់ទៅ ឥឡូវអញសុំទោសប៉ុន្តែពួកថ្ងៃជួយដល់សង្គម ខ្ញុំជួយអីដល់សង្គមម៉ែឥឡូវម៉ែជួយអីខ្លះ អញជួយលក់អីវ៉ាន់ខ្មែរអញជួយគ្រប់គ្រងផលិតផលខ្មែរ គាំទ្រផលិតផលខ្មែរយកសេដល់បាជើងចឹង ឥឡូវអញសុំទោសហើយបើទៀត អត់សុំតមានរួចខ្លួនទេបដៅថ្ងៃចេញទៅ អូយ មិនមិនភ្លើ ហ៎ហើយ ភ្លើអញកុំអញអញក្មេងបដៅចាស់អញក្មេងបដៅចាស់ ហើយសរសេរសរសេរអក្សរចឹងខុសហ៎ វាខុសអ្នកលោកត្រូវមានជាបធម៌និយាយមួយភ្ញៀវ ចុះអញអញអញចេញវីដេអូសុំទោសឲ្យតា ថ្ងៃសុំទោសចេញពីចិត្តអត់ថ្ងៃឌឺហ្នឹងថ្ងៃឌឺដងមួយអ្នកខមមិនហ្នឹងមានឆែមានកណ្ដាលឆែ វាអត់យល់អញសុំទោសឲ្យវាអត់យល់ ច្រឹកមុខថ្ងៃមិនញញថ្ងៃកាត់បីបថៅមុតទេបីមុខថ្ងៃហ្នឹង ស្អីពូ ល យល់ លក់ អញ លក់យ៉ាហឺស្អុយមកជីវិតហ្នឹងទៅគ្មានណាចេញជ្រះបងថ្ងៃទេនេះថោកទៀត អូយមិនគ្នាដង